សួស្តីកូនកូនទាំងអស់គ្នាជាទីស្រឡាញ់ជួបលោកគ្រូជាថ្មីទៀតហើយនៅក្នុងការអានស្រៈនិស័យនៅក្នុងភាសាខ្មែរយើងឥឡូវចូលកូនកូនអានជាមួយលោកគ្រូទាំងអស់គ្នាត្រៈអាត្រៈអេត្រៈអៃត្រៈអឺត្រៈអឺត្រៈអូត្រៈអូត្រៈអ៊ូត្រៈអើត្រៈអឺត្រៈអ៊ីត្រៈអេត្រៈអែត្រៈអៃត្រៈអោត្រៈអៅត្រៈអ៊ុំត្រៈអ៊ំត្រៈអាំត្រៈអាស់ត្រៈអោត្រៈអេះត្រៈអោះត្រៈអាត្រៈអេត្រៈអៃត្រៈអឺត្រៈអឺត្រៈអុត្រៈអូត្រៈអ៊ូត្រៈអើត្រៈអឺត្រៈអ៊ីត្រៈអេត្រៈអែត្រៈអៃត្រៈអោត្រៈអៅត្រៈអ៊ុំត្រៈអ៊ំត្រៈអាំត្រៈអាស់ត្រៈអូត្រៈអេះត្រៈអោះត្រៈអាត្រៈអេត្រៈអៃត្រៈអឺត្រៈអឺត្រៈអូត្រៈអូត្រៈអ៊ូត្រៈអើត្រៈអឺត្រៈអ៊ីត្រៈអេត្រៈអែត្រៈអៃត្រៈអោត្រៈអៅត្រៈអ៊ុំត្រៈអ៊ំត្រៈអាំត្រៈអាស់ត្រៈអូត្រៈអេះត្រៈអោះ